មេខ្លងចលនាទន្ទ្រានដីព្រៃនៅខេត្តព្រះសីហនុចូលសារភាពទោសកំហុសនិងសុំអភ័យទោសពីសម្ដេចតេជោហ៊ុនសែនស្លាក់ក្រែនវីយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកតបតាមការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាលោកផុនផេនដែលជាអ្នកបំផុសបំផុលចលនាទន្ទ្រានកាន់កាប់ដីព្រៃរបស់រដ្ឋក្នុងដែនអូសៀនជាតិជួរភ្នំក្រវាញខាងត្បូងស្ថិតនៅក្នុងភូមិចាំស្រីឃុំកំពង់សិលាស
ឆ្នាំ 2022 ម្សិលមិញនៅសាលាដំបងខេត្តព្រះសីហនុជាមួយនឹងការទទួលកំហុសនេះលោកផុនផេនបានសុំអភ័យទោសពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងអាជ្ញាធរខេត្តចំពោះការប្រព្រឹត្តទង្វើរបស់ខ្លួនក្នុងការទន្ទ្រានយកដីព្រៃរបស់រដ្ឋទន្ទឹមនឹងនេះលោកបានអំពាវនាវដល់ពលរដ្ឋទាំងអស់កុំឲ្យយកតម្រាប់តាមលោកនិងឈប់ទន្ទ្រានកាន់កាប់ដីព្រៃតទៅទៀតហើយចូលរួមស្រឡាញ់ព្រៃឈើទាំងអស់គ្នា សូមបញ្ជាក់ថាក្នុងពិធីចែកសញ្ញាបត្រជូននិស្សិតសាកលវិទ្យាល័យពុទ្ធសាសន៍សរុប 623 មកភីបីនាក់នេះព្រឹកថ្ងៃពុទ្ធទី 7 ខែសីហាឆ្នាំ 2022សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានជំរុញឲ្យបុគ្គលម្នាក់ដែលជាមេខ្លោងនៃចលនានាំប្រជាពលរដ្ឋទន្ទ្រានដីព្រៃនៅខេត្តព្រះសីហនុដែលផ្សព្វផ្សាយថាខ្លួនជាជនរងគ្រោះនោះចូលសារភាពទោសកំហុសដោយសម្ដេចបានអះអាងថារូបគេនឹងមិន ត្រូវបានជាប់ឃុំនោះទេសម្ដេចបានឃើញបុគ្គលរូបនោះបានពាក់អាវគណៈបកប្រជាជនកម្ពុជាហើយអំពាវនាវឲ្យសម្ដេចជួយក្រោយពីបានបញ្ជូនករណីនេះទៅខេត្តព្រះសីហនុសម្ដេចបានដឹងថាជននោះក្រុមនោះជាក្រុមដែលទៅកាប់ទន្ទ្រានដីព្រៃរដ្ឋហើយជាមេខ្លោងទើបសម្ដេចជំរុញឲ្យជននោះចេញមុខទទួលខុសត្រូវ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារ
ប់070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ